នៅក្នុងអំឡុងសង្គ្រាមអាហ្គានីស្ថានពីឆ្នាំ1979ដល់ឆ្នាំ1989ក្រុមរបស់អូសាម៉ាប៊ីនឡាដិនដែលនៅពីនោះស្ថិតនៅជាផ្នែកមួយនៃកងឧទ្ទាមមូចាហ៊ីឌីនបានទទួលនូវការជួយជ្រោមជ្រែងយ៉ាងពេញទំហឹងពីសំណាក់សហរដ្ឋអាមេរិកតាមរយៈទីភ្នាក់ងារចារកិច្ច CER អាវុធទំនើបទំនើបជាច្រើនជាពិសេសគឺមីស៊ីលលីលស្មាបញ្ញន្តហោះដែលមានឈ្មោះថា Stinger ត្រូវបានអាមេរិកផ្ដល់ទៅឲ្យពួកមូចាហ៊ីឌីនដើម្បីយកទៅប្រយុទ្ធតទល់នឹងកងទ័ពសូវៀតគឺដោយសារតែមានចំនួនពីសហរដ្ឋអាមេរិកបែបនេះហើយទើបក្រុមឧទ្ទាមមូចាហ៊ីឌីនអាចតទល់ជាមួយនឹងកងទ័ពដ៏ខ្លាំងក្លារបស់សូវៀតបាននៅក្នុងប្រទេសអាហ្វហ្គានីស្ថានអូសាម៉ាប៊ីនឡាដិនដែលមានឈ្មោះបោះសម្លេងនៅក្នុងការយកឈ្នះលើកងទ័ពសូវៀតក៏ដោយសារតែបានទទួលជំនួយជាគ្រឿងសិប្បវត្តទំនើបពីសីអានីដែរនៅក្រោយពេលដែលសូវៀតដកកងទ័ពចេញពីអាហ្វហ្គានីស្ថាននៅឆ្នាំ1989ប៊ីនឡាដិនបានវិលត្រឡប់ទៅអារ៉ាប៊ីសាអូឌីតដែលជាប្រទេសកំណើតរបស់ខ្លួនវិញដើម្បីធ្វើការប្រម៉ាយប្រមូលលុយកាក់និងអ្នកគ្រប់គ្រងសម្រាប់បំពេញបេសកកម្មថ្មីមួយស្របទៅតាមមនោគមវិជ្ជាអ៊ីស្លាមជ្រុលនិយមរបស់ខ្លួនគឺធ្វើសង្គ្រាមជីហាតប្រឆាំងទៅនឹងឥទ្ធិពលរបស់អ្នកមិនកាន់សាសនាអ៊ីស្លាមនៅឆ្នាំ1990សាដាមហ៊ូសេនមេដឹកនាំអ៊ីរ៉ាក់បានលើកកងទ័ពចូលឈ្លានពានប្រទេសកូវេតហើយគំរាមកំហែងទៅលើអារ៉ាប៊ីសាអូឌីតដែលនៅក្បែរខាងនៅពេលនោះប៊ីនឡាដិនបានជួបជាមួយនឹងមេដឹកនាំអារ៉ាប៊ីសាអូឌីតដើម្បីស្នើសុំយកកម្លាំងស្ម័គ្រចិត្តអារ៉ាប់ឲ្យចូលមកជួយអារ៉ាប៊ីសាអូឌីតដើម្បីត្រៀមទុកការពារទល់នឹងការឈ្លានពានរបស់សាដាមហ៊ូសេនក៏ប៉ុន្តែនៅពេលនោះរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតបានបដិសេធសំណើរបស់ប៊ីនឡាដិនហើយសុខចិត្តទទួលកិច្ចការពារពីសំណាក់កងទ័ពអាមេរិកដែលជាសហព័ន្ធមិត្តរដ្ឋាភិបាលក្រុងរយ៉ាតបានបើកទ្វារទទួលឲ្យកងទ័ពអាមេរិកចូលមកបោះទីតាំងនៅក្នុងទឹកដីរបស់អារ៉ាប៊ីសាអូឌីតដែលជាហេតុធ្វើឲ្យប៊ីនឡាដិនផ្ទុះកំហឹងហើយបានចេញមករិះគន់ជាសាធារណៈទៅលើព្រះមហាក្សត្រនិងក្រុមគ្រួសាររាជវង្សានុវង្សអារ៉ាប៊ីសាអូឌីតថាបានបាក់ដៃឲ្យពួកអ្នកមិនជឿអ៊ីស្លាមចូលមកកាន់កាប់ទឹកដីដែលមានទីតាំងដ៏ជាទីសក្ការៈបំផុតរបស់អ៊ីស្លាមរហូតដល់ទៅទីកន្លែងគឺមេកានិងមេឌីណាការធ្វើសកម្មភាពបរិហាររិះគន់រដ្ឋាភិបាលបែបនេះបានធ្វើឲ្យអូសាម៉ាប៊ីនឡាដិនត្រូវខ្លាចទៅជាសត្រូវរបស់មេដឹកនាំអារ៉ាប៊ីសាអូឌីតហើយនៅឆ្នាំ1992ដោយប្រឈមមុខនឹងការធ្វើទុកបុកម្នេញពីសំណាក់រដ្ឋាភិបាលអូសាម៉ាប៊ីនឡាដិនក៏និរទេសខ្លួនទៅរស់នៅក្នុងប្រទេសស៊ូដង់ដោយនាំទៅជាមួយនៅកំហឹងនិងគំនុំទាំងចំពោះមេដឹកនាំអារ៉ាប៊ីសាអូឌីតនិងចំពោះសហរដ្ឋអាមេរិកនៅក្នុងប្រទេសស៊ូដង់អូសាម៉ាប៊ីនឡាដិនបានផ្ដល់លុយកាក់ដល់មេដឹកនាំផ្ដាច់ការគឺលោកអ៊ូម៉ាអាល់បាស៊ីដើម្បីធ្វើការសាងសង់ហេដ្ឋារចនាសម្ព័ន្ធក្នុងប្រទេសដើម្បីធ្វើប្រជាពិធតតេទៀងការគ្រប់គ្រងពីប្រជាជនស៊ូដង់ជាថ្នមមកវិញរដ្ឋាភិបាលស៊ូដង់ផ្ដល់ទីជំរកកិច្ចការពារព្រមទាំងអនុញ្ញាតឲ្យប៊ីនឡាដិនបង្កើតមូលដ្ឋានអាល់កេដានៅក្នុងទីក្រុងខាតធូមនិងបង្កើតជំរំវឹកវើរបស់ក្រុមជីហាតនៅក្នុងតំបន់មីលខ្សាច់របស់ស៊ូដង់គឺចេញពីប្រទេសស៊ូដង់នេះហើយដែលប៊ីនឡាដិនបានរៀបចំផែនការវាប្រហារភេរវកម្មជាច្រើនប្រឆាំងនឹងផលប្រយោជន៍របស់អាមេរិកនិងលោកខាងលិចការវាប្រហារភេរវកម្មលោកដំបូងបង្អស់របស់អាល់កៃដាបានកាន់មានឡើងនៅក្នុងអំឡុងចុងឆ្នាំ1992ដោយនៅពេលនោះការវាប្រហារសម្ដៅទៅលើទីហានអាមេរិក
នៅឯសភាគីចំនួន2កន្លែងនៅក្នុងទីក្រុងអាដែនប្រទេសយេម៉ែនការវាយប្រហារភេរវកម្មជាបន្តបន្ទាប់មកទៀតគឺរួមមានការវាយប្រហារដោយបងផ្ទុះគ្រាប់បែកនៅចំណតរថយន្តក្រំដីនៅឯមជ្ឈមណ្ឌលពាណិជ្ជកម្ម World Trade Center នៅទីក្រុងញូវយ៉កនៅឆ្នាំ1993ការវាយប្រហារទៅលើជំរំវឹកវើរបស់កងទ័ពអាមេរិកនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតនិងការប៉ុនប៉ងសឹកគៀតលោកហូស្នីមូបារ៉ាក់ប្រធានាធិបតីអេស៊ីបដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងឆ្នាំ1995នឹងការប៉ុនប៉ងធ្វើគៀតលោកប្រធានាធិបតី B Clinton នៅក្នុងឆ្នាំ1996នៅពេលដែលលោកកំពុងតែបំពេញទស្សនកិច្ចនៅក្នុងប្រទេសហ្វីលីពីននៅឆ្នាំ1996ដោយទទួលរងសម្ពាធកាន់តែខ្លាំងពីសំណាក់សហរដ្ឋអាមេរិកអារ៉ាប៊ីសាអូឌីតនិងអេស៊ីបលោកអូម៉ាអាល់បាស៊ីក៏បានសម្រេចជប់ផ្ដល់ទីជំរកឲ្យអូសាម៉ាប៊ីឡាដិនប៊ីឡាដិនបានចាក់ចេញពីប្រទេសស៊ូដាននៅខែឧសភាឆ្នាំ1996វិលត្រឡប់ទៅកាន់ប្រទេសអាហ្វហ្គានីស្ថានទីដែលខ្លួនធ្លាប់តែធ្វើសង្គ្រាមប្រឆាំងនឹងកងទ័ពរបស់សូវៀតនៅអាហ្វហ្គានីស្ថានអូសាម៉ាប៊ីឡាដិនបានបង្កើតមូលដ្ឋាននៅក្នុងទីក្រុងជាឡាឡាបាតហើយបានចាក់ដៃធ្វើការជាមួយនឹងក្រុមឧទាមតាលីបង់ដែលបានវិញលុកចូលកាន់កាប់ទីក្រុងកាប៊ូលហើយឡើងមកកាន់អំណាចនៅអាហ្វហ្គានីស្ថាននៅក្នុងអំឡុងខែកញ្ញាឆ្នាំ1996នៅខែកុម្ភៈឆ្នាំ1998ប៊ីឡាដិននិងអាល់សាវ៉ាហ៊ីរីបានចុះហត្ថលេខារួមគ្នាលើសេចក្តីប្រកាសធ្វើសង្គ្រាមជីហាតប្រឆាំងនឹងសហរដ្ឋអាមេរិកនិងសហព័ន្ធមិត្តដោយបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសនោះថារាល់អ្នកកាន់សាសនាអ៊ីស្លាមគ្រប់រូបមានករណីយកិច្ចផ្ទាល់ខ្លួនក្នុងការសម្លាប់ពលរដ្ឋអាមេរិកនិងសហព័ន្ធមិត្តដើម្បីរំដោះទីសក្ការៈរបស់អ៊ីស្លាមចេញពីក្រញាំដៃរបស់ពួកអ្នកបញ្ជូអ៊ីស្លាម8ខែក្រោយមកគឺនៅថ្ងៃទី7ខែសីហាឆ្នាំ1998អង្គការដាក៏បានវាយប្រហារទៅលើស្ថានទូតអាមេរិកចំនួន2នៅអាហ្វ្រិកគឺនៅតង់ហ្សានីនិងនៅកេនយ៉ាការវាយប្រហារទាំងពីរកន្លែងនេះបានបណ្ដាលឲ្យមនុស្សចំនួន224នាក់ក្នុងនោះរួមមានពលរដ្ឋអាមេរិកចំនួន12នាក់ត្រូវបាត់បង់ជីវិតគឺចាប់ពីពេលនោះហើយដែលសាធារណជននៅសហរដ្ឋអាមេរិកចាប់ផ្ដើមស្គាល់អូសាម៉ាប៊ីឡាដិននិងក្រុមអាកេដាហើយនៅពេលនោះអូសាម៉ាប៊ីឡាដិនត្រូវបានទីតេងី FBI របស់អាមេរិកចាត់បញ្ចូលទៅក្នុងបញ្ជីខ្មៅនៃជនដែលគេត្រូវតាមរកចាប់ខ្លួនជាអតិភិបចម្បងបំផុតបន្ថែមពីលើនេះទៅទៀតនៅថ្ងៃទី20សីហាក្រោមបញ្ជីរបស់លោកប្រធានាធិបតី B Clinton កងទ័ពអាមេរិកបានធ្វើការវាយប្រហារដោយប្រើមីស៊ីលទៅលើទីតាំងជាច្រើនកន្លែងដែលគេសង្ស័យថាជាជំរំវឹកវើរបស់អាល់កៃដានៅក្នុងប្រទេសស៊ូដង់និងនៅក្នុងប្រទេសអាហ្វហ្គានីស្ថានក៏ប៉ុន្តែការវាយប្រហារអស់ទាំងនេះមិនបានធ្វើឲ្យក្រុមអាកេដាធ្លាក់ចុះទុនខ្សោយនោះទេនៅថ្ងៃទី12ខែតុលាឆ្នាំ2000អាកេដាបានធ្វើការវាយប្រហារអត្តឃាតទៅលើនាវាចម្បាំងអាមេរិកមួយឈ្មោះថា USS Cole ដែលកំពុងតែឈរជើងនៅក្នុងប្រទេសយេម៉ែនដែលនៅកាលនោះបានបណ្ដាលឲ្យទាហានអាមេរិកចំនួន17នាក់ត្រូវបាត់បង់ជីវិតហើយមួយឆ្នាំក្រោយមកទៀតគឺនៅចំកណ្ដាលទឹកដីរបស់អាមេរិកដល់ផ្ទាល់ដែលត្រូវទទួលរងការវាយប្រហារដោយក្រុមអាកេដាគឺការវាយប្រហារភេរវកម្មនៅទីក្រុងញូវយ៉កក្នុងរដ្ឋធានី Washington នៅថ្ងៃទី11ខែកញ្ញាឆ្នាំ2001